បាទសួស្តីបងប្អូនបាទនេះគឺជាលំហាត់ទី38ហើយបាទតកតនឹងលីមីតអេកតរ0លោនីពេលនៃអេកេរេដូអិចបូក1លើអិចអញ្ចឹងបើសិនមកយើងចំនួនចូលមកវានឹងខ្លាំងទៅជាទម្រង0លើ0ហើយព្រោះលោនីពេលនៃ1គឺ0 0ចាយ0គឺរៀងមិនកំណត់ណាអញ្ចឹងដើម្បីកំណត់រៀងមិនកំណត់យើងត្រូវឆ្នៃតើរូបមន្តណាដែលយើងអាចតម្រូវជាមួយនឹងលំហាត់នេះអញ្ចឹងយើងមុននឹងយើងធ្វើលំហាត់យើងត្រូវដឹងថាតើរូបមន្តណាដែលត្រូវជាមួយនៅដែលត្រូវយកមកប្រើជាមួយនឹងលំហាត់ហ្នឹងណាបាទហ្នឹងគឺជាការល្អអញ្ចឹងយើងត្រូវដឹងថារូបមន្តរបស់យើងគឺលីមីតអុយកាតារ៉ូ0លោនីពេលនៃ1បូកអុយបាទលើអុយបាទនេះស្មើ1ណាបាទអញ្ចឹងយើងឆ្នៃបាទយើងឆ្នៃទៅជាលោនីពេលនៃ1ដកជាមួយនឹងបូកនឹង x កេរដូ x បាទណាចាយជាមួយនឹង x បាទហើយយើងបានជាលីមីត x កាត់រ0បាទលោនីពេលនៃអាឡានេះយើងអាចជា1បូកជាមួយនឹងអានេះខ្លះជា x កេរដូ x បាទអានេះយើងខ្លះជា x កេរដូ x ដែរព្រោះយើងបន្ថែមថយទៅមិនឲ្យស្មើនឹងខាងលើព្រោះវាជាអុយណាចុះយើងត្រូវគុណបន្ថែមអាហ្នឹងបាទជាមួយនឹង x កេរដូ x បាទហើយអានេះយើងត្រូវគុណ x ឲ្យគេផងមកកុំឲ្យបាត់ណាធ្វើម៉េចឲ្យស្មើនឹងសមភាពដើមអញ្ចឹងកន្លែងនេះយើងបានដូចជាអានេះកាត់មួយនេះគឺស្មើ1បាទអញ្ចឹងលីមីត x កាត់រ0បាទនេះស្មើ1នឹងសល់ x កេរដូ x ចាយជាមួយនឹង x ណាអញ្ចឹងស្មើប្រមាណទៀតបងប្អូនបាទអញ្ចឹងលីមីត x កាត់រ0នេះ x កេរលើ x ដកជាមួយនឹង x លើ x បាទអញ្ចឹងវានឹងក្លាយទៅជាលីមីត x កាត់រ0នេះក្លាយជា x ដក1បាទអញ្ចឹងចម្លើយយើងក្រុមចុងក្រោយគឺដក1ណាបាទអញ្ចឹងអរគុណច្រើនបាទ